តាឆ្នាំថ្មីអូនណាលោកណាយលោកប្រអទៀនផងអើយអើយប្រអទៀនផសិស្សជាតិមហាសន្តិសុខសន្តិណាសពសោនៅរៀនទៅប្រតិកម្មតាមហេបានសុខចម្រើនអរគុណបាទអញ្ចឹងសូមបង្ហើយអនុភាពនៃប្រធរទាំងពួងសាបសង្ឃាអនុភាពវេនៈដោយអនុភាពនៃប្រសង្ឃទាំងពួងសោតិហន្តនិរន្តរចរិយសួស្តីចូលមានដល់អ្នកឲ្យបានគ្រប់ពេលកំបីមានចន្លោះឡើយកម្មវិធីកាត់សក់
់សប្បាយបានជួបទីអបសរជាប្តីនេះជាបុណ្យវាសនាស្នេហាដូចមុំណោមានជាតិក្រៅអូនសុំបែបំសោស្នេហ៍យើងជាគូក្រងHey!
ដៃខ្ញុំមកប្រណមលោកាយដៃខ្ញុំអរណាអរព្រះខាន Bye.
កុំខ្លាំងពេកយកឆៃមកអរគុណបងលើអរគុណបងអរគុណបងតាចាញ់ទៅតែអរគុណបងលាវិញណាស់
ាយរបស់ខ្ញុំសូមអរគុណ